มันมีที่ว่าเด็กที่ปูนขับนกลงอ่ะไอ้จังเหยานกลงก็ไปมูจะยินคลาจราบเด็กมีปูเวจราบเด็กมีคลาจราบเราไปเล่นเยอะเอาไปเพียงร้องๆยิ่งมันได้ก็ถ่ายจุดนั้นก็มีที่ว่าเด็กตอนได้บทเส้นชีวิตยืนนอกในคลายืนน้อมขี้คลาจะมองขี้ยืนหลับอ่านยืนหลับจะพิสับรอกลุ่มรู้ดอกยืนจุดยืนหลับยืนหลับจะพิสับทางไหนก็ได้ยินជាអ្នកទីបង្រៀនបងប្អូនរួមជាតិឲ្យយល់ពីទស្សនៈសង្គមនិងនយោបាយរបស់លោកបណ្ឌិតកែមលីកាលពីសប្តាហ៍កន្លងមកខ្ញុំបានអានមកដល់ទស្សនៈទី7តើប្រទេសចិននិងក្រុមហ៊ុនចិនបានផ្ដល់ផលវិបាកអ្វីខ្លះដល់កម្ពុជាសម្រាប់ថ្ងៃនេះខ្ញុំសូមបន្តអំណានទៅវគ្គបន្ទាប់គឺទស្សនៈទី8ដែលនិយាយអំពីគំនិតគួរពិចារណាការបង្រៀនឲ្យខ្មែរចេះគិតពិតជាការចាំបាច់បំផុតការផ្ដោតត្រីនិងបង្រៀនឲ្យចេះស្ទូចត្រីដល់កូនខ្មែរអាចឲ្យកូនខ្មែរមានត្រីហូបអស់មួយជីវិតតែបើការបង្រៀនឲ្យកូនខ្មែរចេះគិតពិតជាមិនចាំបាច់ស្ទូចត្រីក៏មានត្រីហូបអស់មួយជីវិតដែរដោយកែមលីថ្ងៃទី12ខែកុម្ភៈឆ្នាំ2015ទស្សនៈទី9សុវត្ថិភាពខ្ពស់បំផុតដែលអាចការពារយើងបានជានិរន្តរ៍គឺពលរដ្ឋសូមដាក់ក្នុងវងកញ្ចក់គឺបេះដូងពលរដ្ឋខ្លាចស្លាប់ដោយសារជួយការពារពលរដ្ឋនិងពលរណភាពទឹកដីមិនមែនជាជំរឿនល្អទេតែការពារកុំឲ្យមានជំងឺគ្រោះថ្នាក់ចរាចរណ៍និងឆ្លងមេរោគអេឡាជាកត្តាចាំបាច់អ្នកមានអំណាចមានលុយច្រើនពីការកេងប្រវ័ញ្ចធនធានសង្គមពីពលរដ្ឋខ្លួនឯងនោះអ្នកអាចមានសុវត្ថិភាពតែពេលរស់ទេតែពេលស្លាប់ទៅសូម្បីតែទីតម្កល់សពក៏អាចគ្មានសុវត្ថិភាពដែរតែបើអ្នកធ្វើអ្វីអ្វីសម្រាប់ពលរដ្ឋរបស់ខ្លួននោះអ្នកនឹងមានសុវត្ថិភាពជារៀងរហូតទោះបីជាអ្នកមិនមានថវិកាសម្រាប់ជួលអ្នកការពារក៏ដោយពលរដ្ឋជារបាំងការពារសុវត្ថិភាពរបស់យើងជារៀងរហូតមួយពេលយើងនៅរស់គឺពលរដ្ឋគោរពស្រឡាញ់ពីរពេលយើងស្លាប់ទៅព្រះសង្ឃនឹងចាស់ទុំជួយបូជា3ពេលយើងបានស្លាប់ហើយគឺពលរដ្ឋការពារនឹងលើកជាគំរូ4កូននិងក្រុមគ្រួសាររបស់យើងក៏ត្រូវបានពលរដ្ឋគោរពស្រឡាញ់បន្តឧទាហរណ៍ត្រកូលសឿនដែលជាខ្មែរតស៊ូមានកំណើតនៅកម្ពុជាក្រោមខេត្តព្រះតាពាំងត្រូវបានពលរដ្ឋខ្មែរគ្រប់សម័យកាលគោរពស្រឡាញ់និងលើកអំពីវីរភាពរបស់គាត់តពូជដូចជាលោកតាសឿនសានលោកសឿនស៊ូបែនិងក្រុមគ្រួសាររបស់ពួកគាត់មិនតែប៉ុណ្ណោះទង្វើល្អរបស់គាត់មិនត្រឹមតែបានចម្លងមកដល់កូនកូនស្ទើរតែគ្រប់ចំនួននោះទេសូម្បីតែរូបចម្បាតនិងជនគ្រប់រូបក៏បានគោរពនិងស្រឡាញ់គាត់ដែរទស្សនៈទី10ធ្វើនយោបាយដើម្បីដោះស្រាយបញ្ហាសង្គមមិនមែនធ្វើនយោបាយដើម្បីបង្កើតបញ្ហាសង្គមទេប្រជាជនយើងមានសំណាងមិនល្អត្រង់ថារស់នៅក្រោមការដឹកនាំរបស់មេដឹកនាំមិនល្អគ្មានមនុស្សធម៌គ្មានឯកភាពខ្លួនឯងក្នុងគ្រប់សម័យកាល1មុនឆ្នាំ1970សម័យសង្គមរាស្ត្រនិយមគឺមេដឹកនាំតែងតាំងដោយប្រទេសបារាំង2ពីឆ្នាំ1970ដល់1975សម័យសាធារណរដ្ឋគឺមេដឹកនាំតែងតាំងដោយសហរដ្ឋអាមេរិក3ឆ្នាំ1975ដល់79សម័យកម្ពុជាប្រជាធិបតេយ្យគឺមានដឹកនាំគ្រប់គ្រងនិងគ្រប់គ្រងដោយប្រទេសចិន4ក្រោយសម័យខ្មែរក្រហមគឺមានដឹកនាំតែងតាំងដោយប្រទេសយួនប៉ុន្តែកម្ពុជាមានសំណាងល្អបំផុតដែលយុវជនបញ្ញាជននិងប្រជាពលរដ្ឋខ្លាចជាពលរដ្ឋថ្មីពលរដ្ឋមានព័ត៌មានពលរដ្ឋឆ្លាតនិងជាពលរដ្ឋចូលរួមសកម្មភាពនយោបាយយ៉ាងសកម្មហើយមិនបានដើរតាម
គំរូអាក្រក់របស់មេដឹកនាំក្តីសង្ឃឹមនៃការផ្លាស់ប្ដូរជីវវិជ្ជមាននឹងកើតមាននៅពេលខាងមុខក្នុងករណីដែលក្បាលនឹងដងខ្លួនត្រូវបានតបជាប់គ្នាដោយល្អដោយកែមលីថ្ងៃទី4វិច្ឆិកាឆ្នាំ2015ទស្សនៈទី11សូមបងប្អូនមេត្តាព្យាបាលជំងឺបាក់ស្បាតប្រសិនបើយើងមិនព្យាបាលជំងឺបាក់ស្បាតឲ្យជាសះស្បើយបានឆាប់រហ័សទេជំងឺបាក់ស្បាតប្រកបជាឆ្លងទៅកូនកូនជាច្រើនចំនួនបន្តទៀតហើយមានរោគឱកាសនិយមពីបរទេសជាពិសេសពីប្រទេសយួនក៏បន្តចូលមកដល់ខួរក្បាលយើងបន្ថែមទៀតដែររហូតដល់ពូរណភាពទឹកដីនិងអធិបតេយ្យភាពជាតិត្រូវបានបាត់បង់ទាំងស្រុងទៅថ្ងៃអនាគតបច្ចុប្បន្ននេះផ្នែកមួយចំនួនដូចជាភូមិវត្តបាណាមតំបន់មួយចំនួននៅជ្រីធំតំបន់មួយចំនួននៅថ្មបីដុំតំបន់ជាច្រើននៅតំបន់ដីសម្បត្តិសេដ្ឋកិច្ចត្រូវទទួលរងហានិភ័យខ្លាំងណាស់គឺភីច្រើនវៀតណាមរស់នៅថ្នាំព្យាបាលជំងឺបាក់ស្បាតបងប្អូនចំណាយពេលមួយថ្ងៃនៅម៉ោង4រសៀលដើរតាមផ្លូវមុខផ្ទះនៅតំបន់ទួលតំពូងតំបន់ទួលស្លែងឬឡានទឹកតំបន់ស្វាយប៉ាតំបន់ច្បារអំពើ1ច្បារអំពើ2ឡាបងប្អូនប្រកាសជាអាចព្យាបាលជំងឺបាក់ស្បាតបានរហូតដល់លែងខ្លាចជាប់ពន្ធនាគារនិងបាត់បង់ជីវិតទាំងគ្រួសារគួរឲ្យរន្ធត់ណាស់កម្ពុជាគួរឲ្យសោកស្ដាយណាស់ខ្មែរគួរឲ្យអនិច្ចាណាស់ដល់កងកម្លាំងប្រដាប់អាវុធធំធំមន្ត្រីរាជការធំធំដែលជាជនជាតិខ្មែរដែលកំពុងសប្បាយនឹងតំណែងដុល្លារវិឡាធំធំបើអ្នកសប្បាយថ្ងៃនេះប្រកាសទីថាថ្ងៃខាងមុខកូនកូនរបស់អ្នកនឹងបានសប្បាយទេបងប្អូនមេត្តាធ្វើបដិវត្តផ្នត់គំនិតប្រើប្រាស់សេរីភាពគំនិតបណ្ដោះក្របពូជផ្ដល់ព័ត៌មានពិតនិងរៀបចំថ្នាលគំនិតជាតិនិយមដល់កូនកូននិងជនរួមជាតិជាបន្តនៅក្រុមមជ្ឈបាយសង្គមដើម្បីជៀសវាងអាណានិគមបែបថ្មីសូមអរគុណក្នុងការចូលរួមដោយបណ្ឌិតកែមលីបាទខ្ញុំសូមផ្អាកត្រឹមប៉ុណ្ណេះខ្ញុំនឹងបន្តនៅសប្តាហ៍ក្រោយតែមុននឹងលាពីបងប្អូនខ្ញុំសូមជូននៅចំណាប់អារម្មណ៍របស់ខ្ញុំទៅលើមតិមួយដែលលោកបណ្ឌិតកែមលីបានបញ្ចេញត្រង់ទស្សនៈទី10ដែលលោកបានបញ្ជាក់នៅក្នុងខទី2ដែលមានសេចក្តីបញ្ជាក់ថាពីឆ្នាំ1970ដល់1975សម័យសាធារណរដ្ឋមានដឹកនាំតែងតាំងដោយសហរដ្ឋអាមេរិកបើយោងទៅលើប្រវត្តិសាស្ត្រជាក់ស្ដែងលោកលន់ណុលពុំបានតែងតាំងដោយសហរដ្ឋអាមេរិកនោះទេតាមពិតនៅក្នុងរយៈចុងក្រោយនៃរបបសង្គមរាជនិយមរបស់សម្ដេចនរោត្តមសីហនុស្ថានភាពប្រទេសកម្ពុជាបានធ្លាក់ចុះយ៉ាងខ្លាំងទាំងសេដ្ឋកិច្ចនិងមានការគំរាមកំហែងពីសំណាក់ពួកយួនយៀកកុងដែលស្ដេចសីហនុបានបើកដៃជួយឲ្យទ័ពយៀកកុងមកបោះទីតាំងនៅលើទឹកដីកម្ពុជាដោយសម្ដេចនរោត្តមសីហនុបានឃើញស្ថានភាពស្រុកទីធ្លាក់នៅក្នុងសភាពគ្រោះថ្នាក់បែបនេះទើបសម្ដេចនរោត្តមសីហនុតែងតាំងរាជរដ្ឋាភិបាលថ្មីមួយដែលមានលោកលន់ណុលជានាយករដ្ឋមន្ត្រីហើយដែលព្រះអង្គបានដាក់ឈ្មោះថាគណៈរដ្ឋមន្ត្រីស្រោចស្រង់ជាតិជាប់រហូតមកដល់សម្ដេចសីហនុគេចខ្លួនមកប្រទេសបារាំងថាទៅមើលជំងឺដូច្នេះលោកនាយករដ្ឋមន្ត្រីលន់ណុលមិនមែនតែងតាំងដោយសហរដ្ឋអាមេរិកនោះទេគឺសម្ដេចនរោត្តមសីហនុលើកលោកឲ្យឡើងជានាយករដ្ឋមន្ត្រីដើម្បីស្រោចស្រង់កម្ពុជានេះជាការពិតបាទនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីគឺឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវគ្រិស្តសករាជ2018គឺនៅថ្ងៃសៅរ៍នេះខ្ញុំសូមអរកាយវន្តាគោរពចំពោះទេពធីតាឆ្នាំថ្មីគឺព្រះនាង
មហោទរទេវីជាបុត្រីទី7របស់កបិលមហាព្រហ្មសូមប្រណាងប្រទានពរបវរសួស្តីដល់មាតាកម្ពុជានៃយើងដើម្បីឲ្យប្រជាពលរដ្ឋខ្មែរគ្រប់រូបបានទទួលនៅសេរីមង្គលគ្រប់ប្រការនិងបានឈ្នះលើពួកថ្មិលដេរីឆានហ៊ុនសែននិងបរវាដែលជាជនក្បត់ជាតិកាត់ទឹកកាត់ដីឲ្យទៅយួនអន្តរដ្ឋីឲ្យពួកទាំងនេះវិនាសអស់ទៅហោងហើយសូមឲ្យអ្នកស្នេហាជាតិពិតប្រកបចេញមកដឹកនាំប្រទេសទៅតាមគន្លងព្រះធម៌នៃព្រះសម្មាសម្ពុទ្ធនឹងបានរុងរឿងដោយប្រទេសសេរីនានាដែលមានលទ្ធិប្រជាធិបតេយ្យហើយប្រជាប្រដ្ឋខ្មែរបានស្គាល់ពីសិទ្ធិសេរីភាពពេញបរិបូរណ៍នឹងគេផងពីខ្ញុំជាថងសាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ពីរដ្ឋមីនីសតាសហរដ្ឋអាមេរិកដោយសេចក្តីគោរពប្រមាណនិងស្រឡាញ់ដ៏ស្មោះសូមអរគុណនិងសូមជម្រាបលាអាខ្វាងនឹងដល់ថ្ងៃអង្សាររបស់វាបាទនេះតាមទំនាយរបស់គេគេថាអញ្ចឹងតែបើផុតទៅហើយនៅតែមិនមានកើតអីទៀតអានឹងខ្ញុំក៏មិនដឹងយថាហ្មិចដែររឿងចាំមើលតទៅទៀតបាទអរលោកនេះជាទីមេត្រីខ្ញុំបានជម្រាបហើយថាលោកនួនសុកវាងលោកមានជំងឺជាទម្ងន់យើងសំចូលរួមកើតទុកនៅចំពោះមុខស្ថានភាពសេចក្តីឈឺចាប់នេះរបស់លោកដោយយើងទាំងអស់គ្នាយល់ពីសច្ចធម៌ដែលថាមានជាតិក៏តែងតែមានចរាព្យាធិនិងមរណៈហើយក៏នឹងវិលវល់ការចាស់ឈឺស្លាប់ដូច្នេះតទៅទៀតតលតែយើងរកឃើញការពិតហើយបដិបត្តិតាមការពិតនោះយ៉ាងទៀងទាត់ទើបអាចរបូតចេញពីរង្វង់នៃវដ្តសង្សារនេះទៅបានខ្ញុំមានគួរយករឿងបែបនេះមកជម្រាបទេព្រោះខ្លួនខ្ញុំក៏មិនយល់ច្បាស់ហើយក៏មិនគិតថានឹងបដិបត្តិឲ្យបានមើងម៉ាត់អីនឹងក៏ទេដែរព្រោះជាមនុស្សដែលមានបាបក្រាស់បាទកិលេសនឹងក៏ក្រាស់ហើយទៅចោះបាទធីបខ្ញុំចោលឥឡូវសូមជេងស្ដាប់លោកនួនសុខវាងលោករៀបរាប់ប្រាប់ពីស្ថានភាពស្រុកខ្មែរយើងកាលពីសតវត្សរ៍ទី19វិញថាតើកាលនោះសៀមនឹងយួនវាគៀបសង្កត់ខ្មែរយើងយ៉ាងណាពេលមុនពួកបារាំងចូលមកខ្មែរកម្ពុជាយើងស្ទើរតែរលាយជាតិទៅហើយនោះតែក៏ជារឿងអស្ចារ្យដែលស្រុកខ្មែរយើងរស់រៀនមានជីវិតមកបានដល់សប្តាហ៍ថ្ងៃនេះសោយឃើញថាសាសខ្មែរមានអ្វីដែលពិសេសបាទពិបាកបញ្យល់នៅចាំជួយការពារមិនអោយសូនជាតិក៏ប៉ុន្តែខ្មែរមិនកបីភ្លើតភ្លើនភ្លេចខ្លួននោះឡើយអាងថាមិនអីមិនអីក៏មិនព្រមធ្វើអីសោះបាទយើងត្រូវតែភ្ញាក់រលឹកឡើងបាទភ្ញាក់រលឹកឡើងហើយជួយធ្វើអីខ្ញុំមិនដឹងថាលោកអ្នកនាងនឹងធ្វើអីទេប៉ុន្តែគួរតែធ្វើស្អីឡើងបាទព្រោះអ្នកនៅក្រៅស្រុកមិនអាចធ្វើអ្វីបានទេទល់តែអ្នកក្នុងស្រុកធ្វើរឿងហ្នឹងវាតែប៉ុណ្ណឹងគំនិតថាលើកនេះជាលើកទី5ទី6ហើយដែលយួនបញ្ចូលមកឆ្លៀនពៀនហើយក៏គ្រប់គ្រងក្រាប់ក្តោបកម្ពុជាយើងនឹងវាចូលមកជ្រៅខ្លាំងណាស់បាទលើកនេះអរលោកនេះជាទីមេត្រីតទៅនេះគឺជាពីនេះពីនោះដែលខ្ញុំបានសន្យាថានឹងលើកយកមកផ្សាយជូនលោកនាងស្ដាប់ខ្លីៗព្រោះថ្ងៃនេះយើងមានអ្វីៗក៏ច្រើនណាស់ឲ្យស្ដាប់ហើយឲ្យគិតពិចារណាបាទរឿងសំខាន់ដែលខ្ញុំចង់និយាយគឺរឿងដែលលោកវិស្វករព្រំសុនរាលោកស្នើថាខ្មែរក្នុងស្រុកគួរតែទៅបោះឆ្នោតហើយជ្រើសរើសយកគណៈបកណាមួយជាបកប្រឆាំងសំខាន់មានបកសិទ្ធិមនុស្សរបស់លោកកឹមសុខាបាក់ភ្លើងទៀនរបស់លោកសំរងស៊ីនិងបាក់ប្រជាធិបតេយ្យមូលដ្ឋានដឹកនាំដោយលោកយេងវីរៈយ៉ាងសង្កូម៉ាសំអ៊ីនឡាក់បាខ្ញុំស្ដាប់មិនសូវយល់ពេលដែលលោកវិស្វករបានលើកយកប្រព័ន្ធបោះឆ្នោតនៅសហរដ្ឋអាមេរិកយកមកជាឧទាហរណ៍ដែលនៅអាមេរិកហ្នឹងគេបោះឆ្នោត
ជា2ជុំបាទគឺជុំទី1គេបោះឆ្នោតក្នុងចំណោមគណៈបកដែលនៅសហរដ្ឋអាមេរិកនឹងមានតែបកធំ2ប៉ុណ្ណោះទេបកផ្សេងផ្សេងទៀតវាកំប៉ិចកំប៉ុកមានក្រន្តាឲ្យល្អមើលប៉ុណ្ណោះការបោះឆ្នោតជុំទី1គឺបកទាំង2មានបកប្រជាធិបតេយ្យនិងសាធារណរដ្ឋនឹងឲ្យបេក្ខជនរបស់ខ្លួនប្រជែងគ្នាដើម្បីធ្វើជាតំណាងរបស់គណៈបកទៅជល់គ្នាបាទនៅជុំទី2ជាមួយនឹងតំណាងរបស់គណៈបកមួយទៀតដូចជាការពីបោះឆ្នោតឆ្នាំ2016កន្លងមកនេះខាងគណៈបកប្រជាធិបតេយ្យមានបេក្ខជន2រូបដែលប្រជែងគ្នាបាទគឺអ្នកស្រី Hillary Clinton ហើយនិងលោក Sanders រីឯខាងគណៈបកសាធារណរដ្ឋមានដល់ទៅ17អ្នកឯណោះបាទច្រើនមែនទែនហើយទីបំផុតលោក Donald Trump ឈ្នះគេគឺជំរុះពួកនឹងអស់រលីងម្ដងមួយម្ដងមួយបាទ6ដណ្ដើមអ្នករីឯនៅជុំទី2គឺបេក្ខជននៃបកទាំង2ក៏ទៅប្រជែងគ្នាក្នុងការបោះឆ្នោតសកលគឺនៅក្នុងរដ្ឋទាំង50ដើម្បីដណ្ដើមយកចំនួន electors ឲ្យបាន270បាទ electoral vote នឹងអ្នកណាបាន270សំឡេងមុនឈ្នះបាទសូមជម្រាបថាក្នុងការបោះឆ្នោតកាលពីឆ្នាំ2016នោះលោក Trump បានសំឡេង electoral vote នឹងទាំងអស់306នោះបាទចំណែកឯគូប្រជែងគឺអ្នកស្រី Hillary Clinton បានតែ232សំឡេងប៉ុណ្ណោះទេដូច្នេះការយកប្រព័ន្ធអាមេរិកមកជាឧទាហរណ៍សម្រាប់ការបោះឆ្នោតនៅស្រុកខ្មែរដែលប្រើប្រព័ន្ធតំណាងសមមាត្រគឺ Proportional Representation System បែបហ្នឹងគឺខ្ញុំថាដូចជាមិនសូវច្បាស់លាស់បបាក់យល់បាទសូមអភ័យទោសណាខ្ញុំក៏មិនចង់និយាយអីប៉ះពាល់យកឈ្នះយកចាញ់ជាមួយនឹងមិត្តភ័ក្តិធម្មឹកដូចគ្នានេះទេតែតាមខ្ញុំយល់ការបោះឆ្នោតនៅស្រុកខ្មែរគេអត់រវល់ថាអ្នកណាជាបេក្ខជនប៉ុន្មាននោះឡើយគេបោះឆ្នោតឲ្យគណៈបកបាទគឺឲ្យ CPP ឬឲ្យ CNRP ឬហ្វុងស៊ិនប៉ែកឬស្អីស្អីស្អីហ្នឹងបាទបាក់ណាបានក៏អីច្រើនប្រធានគណៈបកនោះក៏បានធ្វើជានាយករដ្ឋមន្ត្រីងាយៗអញ្ចឹងបាទអ្នកដែលចេញទៅបោះឆ្នោតឲ្យសំរងស៊ីកឹមសុខាគឺគេបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិអ្នកដែលបោះឲ្យអាខ្វាងត្រូវបោះឲ្យ CPP ទោះជាក្នុងមណ្ឌលដែលអាខ្វាងចូលឈ្មោះបាទដូចនៅកណ្ដាលឬស្អីនោះបកអាចងរៃនេះចាញ់បាទគណៈបកសង្គ្រោះជាតិឈ្នះបានក៏អីស្ទើរទាំងអស់ក៏អនុរខ្វាងនៅតែបានធ្វើជានាយករដ្ឋមន្ត្រីព្រោះគេរាប់ចំនួនកៅអីដែលគណៈបកនីមួយនីមួយបានទទួលបកណាបានកៅអីក្នុងសភាច្រើនជាងគេបកនោះបានធ្វើជារដ្ឋាភិបាលបាទពាក់កណ្ដាលរបស់123កៅអីគឺ62កៅអីដូច្នេះបានតែ63កៅអីបាទបាក់នឹងក៏នឹងคล้ายទៅជារដ្ឋាភិបាលបាត់ទៅហើយព្រោះតែបដូរពីសម្លេងភាគច្រើន2ភាគ3មកជា 50% + 1 simple majority បាទដោយសារស្នាដៃរបស់លោកសំរងស៊ីនឹងឯងនឹងទៅបន្តលោកសំរងស៊ីក៏មិនបានព្រោះកាលនោះកាលពីឆ្នាំ2005នឹងលោកយល់សប់បាទយល់សប់សំសម្បើមណាស់សង្ឃឹមថាក្នុងការបោះឆ្នោតឆ្នាំ2008នឹងគណៈបករបស់លោកនឹងបានជាងពាក់កណ្ដាលបន្តិចបន្តួចបើរក្សាសម្លេងភាគច្រើន2ភាគ3ទើបតែបាន82ក៏អីឯណោះទើបអាចបង្កើតរដ្ឋាភិបាលបានតែកាលបើបកគាត់មិនដែលឈ្នះសោះនឹងព្រោះឈ្នះទៅហើយមែនទេនឹងឈ្នះទៅហើយអាខ្វាងវាក៏នៅមានផ្លូវដណ្ដើមជ័យជំនះយកមកវិញបានរឹបរយផ្លូវបាទហើយវាយកអាងាយបំផុតគឺវាប្លន់យកជ័យជំនះត្រង់ត្រង់តែម្ដងព្រោះអាមួយនេះវាស្រាប់ជាចៅប្រៃស្រាប់ទៅហើយបាទវាស្កលថាការប្រើកម្លាំងនឹងវាស័ក្តិសិទ្ធិវាមានប្រសិទ្ធភាពយ៉ាងណាដូច្នេះវាក៏បញ្ជូនរទេះតង់រត់ពីដែក
ទៅឡោមប៉ាត់ភ្នំពេញតែប៉ុណ្ណឹងសំរងស៊ីក៏ភ្នែកនៅកញ្ចឹងក៏បាត់បាទបោលសម្រុកចូលស្ថានទូតអាមេរិកាំងឆ្មាំទ្វាសុំត្រួតពិនិត្យស្ទើរមិនទាន់បាទបាទខ្ញុំបានជម្រាបទៅមិត្តធម្មិកសុនរារបស់ខ្ញុំថាក្នុងស្ថានភាពបច្ចុប្បន្ននេះយើងទៅបោះឆ្នោតធ្វើអ្វីទៅបោះឆ្នោតក៏ដូចជាទៅទប់ជើងក្រែឲ្យអាខ្វាងតែប៉ុណ្ណោះនេះយកសម្ដីរបស់អាសួនសេរីថាមកនិយាយបើស្អីស្អីនៅនឹងដៃរបស់អាខ្វាងអស់ទៅហើយនោះគោជួបក៏ជារបស់វាដឹកនាំដោយយួនសុតសាតសប្ងៃពួកសមាជិកពីគណៈបកសង្គ្រោះជាតិបានដកខ្លួនចេញអស់ទៅហើយតាំងតពីគេផ្ដួលរំលំគេរំលាយគណៈបកសង្គ្រោះជាតិចោលដូច្នេះទៅបោះឆ្នោត100ដងអាខ្វាងក៏វាឈ្នះទាំង100ដងនឹងលោកបានឆ្លើយមកវិញថារឿងនឹងដឹងណាស់ទៅហើយតែបើមិនធ្វើអ្វីសោះយើងចាញ់បើធ្វើខ្លះមានឱកាសបាទលោកថាមានឱកាស50 50ខ្ញុំគិតថាបើយើងចូលទៅបោះឆ្នោតក៏ដូចជាផ្ដាល់ធម្មនុញ្ញភាព constitutionality ឲ្យរដ្ឋាភិបាលអាខ្វាងនៅពេលអនាគតនឹងតែប៉ុណ្ណោះគឺអនុញ្ញាតឲ្យវាអាចបន្តខ្ចីលុយបរទេសយកមកចាយវាបានក៏តែប៉ុណ្ណឹងបើយើងធ្វើពហិការជាទូទៅគឺទាញឲ្យអន្តរជាតិដាក់លក្ខខណ្ឌដោយតែគេខ្លះកំពុងតែដាក់សពថ្ងៃហ្នឹងគឺបើគ្មានសង្គ្រោះជាតិចូលរួមទេបើមិនដោះលែងអ្នកទោសនយោបាយទាំងអស់នោះទេមិនផ្ដល់សិទ្ធឲ្យគណៈបកសង្គ្រោះជាតិដូចមុនទេគេនឹងមិនទទួលស្គាល់លទ្ធផលការបោះឆ្នោតមិនទទួលស្គាល់រដ្ឋាភិបាលបោកប្រាស់របស់អាខ្វាងតែសន្មតថាវាយល់ព្រមឲ្យទៅវិញតែយើងអាចចូលបានទេយើងចូលបានតែមានលក្ខខណ្ឌដែរត្រូវតែអន្តរជាតិគេចូលទៅសង្កេតការជាក់លាក់ពេញលិញដោយកាលពី1993បាទដែលមានអ៊ុនតាក់មានអីនៅនឹងលើនេះតើធ្វើអ្វីខ្លាំងមែនទែនគេអាចនឹងមិនយល់ព្រមបាទក៏ប៉ុន្តែតែយើងចូលទៅបោះឆ្នោតធ្វើខ្មោចលងអីបោះឆ្នោតឲ្យគណៈបកណាបើវាបែកខ្ញែកគ្នាអស់លីអញ្ចឹងមែនទេនិយាយនោះងាយទេយើងរួមរួមគ្នាគណៈបកទាំងអស់រួមរួមគ្នាតើពួកនឹងរួមរួមបានទេក្រែនតែសប្តាហ៍ថ្ងៃសង្គ្រោះជាតិនឹងក៏បែកជា2ប្លុកទៅហើយមានប្លុកខាងកឹមសុខាមានប្លុកខាងសំរងស៊ីរឿងនេះយើងដឹងទាំងអស់គ្នាគឺខ្មែរតើតែជំនះរឿងអស់នឹងទៅឈ្នះបានបាទសប្តាហ៍ថ្ងៃនឹងសំមុខហើយនិយាយមែនទេនោះដែលអាខ្វាងវាលក់លើយឲ្យនោះបាទមកអំពីយើងវាគំរក់ស្ដាប់ភ្លេងចម្បាញ់មិញលោកអ្នកនាងឮហើយតើក៏វណ្ណាច្រៀងយ៉ាងណាខ្លះបាទចម្បាច់ខ្លាំងណាស់តើតើយើងនាំគ្នាអន្តងចិត្តឲ្យអន្តរជាតិគេជឿថាអាខ្វាងគឺជាសត្រូវរបស់ជាតិវាជាកញ្ចេះបរទេសជាកញ្ចេះចិនកញ្ចេះយួនជាពិសេសកញ្ចេះយួនជាមួយនឹងរដ្ឋាភិបាលថ្មីប្រទេសកម្ពុជានឹងមានអនាគតជាងសពថ្ងៃរឿងពុករលួយគ្រួសារនិយមបពុនិយមនឹងការបំផ្លិចបំផ្លាញបរិស្ថាននិងប្រព័ន្ធជីវភាពរបស់ប្រជាពលរដ្ឋទូទាំងតាមមូលដ្ឋាននឹងត្រូវលុបបំបាត់ឬក៏ទប់ស្កាត់កម្ពុជានឹងក្លាយទៅជានីតិរដ្ឋពិតប្រាកដបាទមិនមែននៅតែលើក្រដាសដោយសោះថ្ងៃនេះទេនីតិរដ្ឋដែលអាខ្វាងវាយកមកប្រើសម្រាប់ផ្ដាច់ការនឹងវាមានប្រយោជន៍អីបាទប្រកាសឲ្យពួកអាខ្វាងវានឹងត្រូវបង្ក្រាបបាទត្រូវបង្ក្រាបដើម្បីកុំឲ្យវាទៅពឹងចវាយយួនរបស់វាហើយមកបង្កសង្គ្រាមជាមួយនឹងប្រជាពលរដ្ឋនឹងរឿងនេះតើតែបងប្អូនយោធាទាំងអស់ជួយបាទហើយខ្ញុំជឿថាពួកគាត់មានឈាមជ័រជាខ្មែរហើយមិនចង់នៅក្រោមកញ្ចេះយួនរហូតទៅទៀតនោះទេថ្មីបាទ30បាទ30ផ្លាយឆ្នាំមកនេះជិត40នេះមានយួនវាត្រួតត្រាលើម្បែងក្បាលអស់ទៅហើយម្យ៉ាងទៀតយើងដឹងហើយថាអាចង្រៃខ្វាងវាបានសម្លុតវាបានគំរាមថានឹងមានសង្គ្រាមស៊ីវិលបើវាចាញ់តើអ្នកណាទៅផ្ដើមសង្គ្រាមបើមិនមែនវានឹងណាវាក៏និយាយហើយបើវាចាញ់វានឹងមានសង្គ្រាមដូច្នេះជំហានដំបូងត្រូវបំបិតមាត់អាឆ្កែខ្វាក់មួយនេះមុនគេបាទហើយគ្រួសារវាត្រូវយកមកកាត់ទោសដោយតុលាការប្រជាជនពីបទពុករលួយលួចប្លន់សម្បត្តិជាតិបាទ
យើងសង្ឃឹមថាខ្មែរនៅក្នុងកងទ័ពគេនឹងយល់ពីបញ្ហានេះមានខ្មែរអ្នកជាច្រើនណាស់បាទមិនថានៅក្នុងគណៈបកប្រជាជនក្នុងកងទ័ពឬក្នុងនគរបាលគេឆ្អែតឆ្អន់នឹងការដឹកនាំបែបឈួតលេលីរបស់អាខ្វាងនេះខ្លាំងណាស់បាទចាំបាច់ត្រូវបង្ហូរឈាមគេក៏នឹងបង្ហូរហើយឈាមនោះគឺជាឈាមក្បត់ជាតិរបស់ពួកត្រកូលហ៊ុននិងបកពួកវានឹងឯងហើយបាទលោកអ្នកនាងជាទីមេត្រីខ្ញុំសូមអេវ៉ាំងការផ្សាយថ្ងៃនេះតែប៉ុណ្ណេះចុះសូមជម្រាបលាហើយមុននឹងបញ្ចប់ព្រោះនេះជាថ្ងៃចូលឆ្នាំខ្ញុំសូមលើកយកពោសព្វសាទុការបស់បុគ្គលម្នាក់នេះលោកម្នាក់នេះក៏និយាយញាប់ត្រិលហងចក្រាបារមីបានព្យាយាមផ្ញើមកឲ្យខ្ញុំដែរប៉ុន្តែសំឡេងមិនច្បាស់បាទខ្ញុំក៏មិនបានយកមកចាក់មកលើកទៅហើយហើយម្យ៉ាងទៀតមានការប្រើពាក្យខុសនឹងច្រើនពេកខ្ញុំក៏បានផ្អាកទៅតែថ្ងៃនេះជម្រាបហើយស្ដាប់បានច្បាស់សូមអញ្ជើញបាទក្នុងឱកាសចូលឆ្នាំថ្មី2018នេះសូមប្រសិទ្ធពរជ័យសិរីមង្គលបុលសុខគ្រប់ប្រការកើតមានដល់លោកអ្នកសូមលោករស់ស៊ីមានបានមានតាំងពីម៉ាស៊ីនត្រូវម៉ាស៊ីនដេញវិទ្យុទូរទស្សន៍គ្រប់យ៉ាងគ្រប់មុខដាក់តាំងតុកទូពណ៌ផលការព្រឹកថ្លៃឆ្លោះមុខឆ្លោះសពគ្រប់ប្រានបានទាំងសេចក្តីសុខស្រងកពេញជុំរូបហុកអបមកចាំរាល់ថ្ងៃត្រីញាត្រីស្អាតសាវពេជ្រត្រីខបអបចាប់ជែងប្រេងដាច់ដីម្រេចទឹមសកលទឹកត្រីស្អ៊ីវម៉ាក់សៃក្រៃតាំងហ៊ុនមានសពគ្រប់ធុនអត់មានខ្វះអ្វីមានតាំងពីផ្ទះថ្មសអត់បឹងប៉ាត់គ្រឿងក្លៅក្រៅក្រងក្នុងលិចដើរកាច់បៃម្លាក់ងាយធ្លាក់ស្រួលឡើងចុះមានតាំងពីរថយន្តដំណើរដូចស៊ីសដេះប្រាដូកាមេរី Hammer លោកអ្នកធ្វើដំណើរទៅផ្លូវទឹកមានទូកមានកណូតទៅផ្លូវគោកមានលំអម៉ូតូស្គាល់រថយន្តទៅផ្លូវអាកាសមានយន្តហោះបើកបរទៅណាមកណាសូមឲ្យជួបតែសេចក្តីសុខសុវត្ថិភាពសូមឲ្យលោកអ្នកសម្បូរសុបាយមានតាំងពីលុយចាយមានតាំងពីសម្ភារៈពាក់ហូលប្រែទេឯងមួងចាតៃប្រែរួញប្រែលៀតប្រែវែងប្រែខ្លីអត់